គេហៅសត្វស្វាទី2កុំត្រាប់ពុតកង្កែបឲ្យត្រាប់បែបសត្វកន្លង់កុំត្រាប់ពុតមមុងឲ្យត្រាប់ពងពូជសារិកាសូមជន់ផងទាំងឡាយស្ដាប់បរិយាយប្រាជ្ញពោលថាចិត្តល្អដោយទេវតាចិត្តឫសចានដេរថីចិត្តក្នុងពណ៌រលាកផ្អែមទៅពាក្យនិងសម្ដីដូច្នេះជនប្រុសស្រីកុំបីត្រាប់មនុស្សយ៉ាងនឹងត្រាប់មនុស្សខ្មៅកក្រឹតតែចិត្តក្នុងល្អសភ្លឹងអ្នកស្រុកសនុកពឹងរឹងតែពាក្យសម្ដីក្រៅមានកាលខឹងនិយ៉ាងមាត់ក្អេងក្អាងរូបតៅរៅជេរវាយស្ដីបដៅជេរហើយហៅមកស៊ីចុកអសរទាំងក្នុងក្រៅឥតមានខ្មៅតែងបានសុខបែបនេះសូមចាំទុក4 5ស្រុកមិនសូវមានកុំត្រាប់ពុតសត្វខ្លាណាលោកថាសត្វខ្លាយើងកុំត្រាប់ចាំមើលរឿងខ្លាវាមិនបានអ្នកប្រាជ្ញមិនឲ្យត្រាប់លោកថាកុំត្រាប់ពុតសត្វខ្លាស៊ីភោជនីអាហារតាមចិត្តឃ្លានខំគេតាំងបំពេញមិនថាតូចមិនថាធំសត្វថ្មាតរូបអាក្រក់ភ្នែកសម្លក់ទុំទនំអត់ស៊ីសង្កុកទុំចាំស្ដាប់ក្អែកស្រែកប្រាប់តកុំត្រាប់ខ្លែងចោលខ្មាំងណែអាហ្នឹងគេថាកុំត្រាប់ខ្លែងចោលខ្មាំងលួចត្រីអាំងជន់នានាអ្វីអ្វីទុកមិនជាចិត្តបើករើលួចលោកឆក់ទោះអ្វីស៊ីមិនកើតក៏លួចអើតភ្នែកស្លើតស្លក់ចិត្តខ្មាំងខ្មៅអាក្រក់ឆក់ទៅចោលក្រៅរបងចឹងចង់បញ្ជាក់ឲ្យលោកថាសត្វខ្លែងនេះទោះបីជារបស់ខ្លួនត្រូវការក្តីមិនត្រូវការក្តីឲ្យតែនិន្ទាឈ្នានេះអ្នកដទៃយកទៅបោះចោលគ្រាន់បើជាងទុកឲ្យអ្នកដទៃមានប្រយោជន៍ហ្នឹងគេថាកុំត្រាប់ខ្លែងចោលខ្មាំងមួយទៀតឈប់ស្លេះរឿងបាក់សីចែងរឿងថ្មីពីកង្កែបដេកត្រាំផ្អាប់គល់ឈូកខ្នងសង្គុកសងំអែបផ្កាឈូកល្អអស់បែបមិនដឹងខ្លែបក្លិនយ៉ាងណាចឹងសត្វកង្កែបនៅចិត្តផ្កាឈូកតែមិនដឹងឲ្យជារស់នឹងរស់ក្លិននោះយ៉ាងណាទេដូចយើងចឹងឲ្យលោកអ្នកណាខំប្រឹងប្រែងធ្វើការហត់នឿយណាស់ក្នុងជីវិតមួយនេះលះបង់សពបែបយ៉ាងដើម្បីគ្រួសារសង្គមជាតិប្រពន្ធកូនហើយក៏មិនបានបំពេញនៅបុណ្យថ្មីយើងចាយវាយបុណ្យចាស់អស់ទៅវិស័យនៃជីវិតរបស់យើងរឹតតែដុនដាបទៅមិនមានការចម្រើនឡើយដូច្នេះហើយបានព្រះអង្គទ្រង់សម្ដែងថាឲ្យយើងទាំងអស់គ្នាសន្សំបុណ្យសន្សំកុសលហើយអស់លោកទាំងអស់ច្រើនប្រើភាសាថាអូយសំណាងណាស់ខ្ញុំអង្គុយអង្គុយបានលៀបសំណាងណាស់អង្គុយអង្គុយបានផ្ទះនៅសំណាងណាស់អង្គុយអង្គុយបានរបស់នេះរបស់នោះចោលទៅលើពាក្យថាសំណាងតាមពិតពាក្យសំណាងនេះបានមកពីអស់លោកសាងទេអស់លោកខំលះបង់ណាស់ខំប្រឹងប្រែងណាស់ខំប្រឹងរកទទួលទានណាស់ហើយសន្សំជាបុណ្យកុសលទើបកើតជាតិណាណាលោកមានសំណាងគ្រប់យ៉ាង។